អញ្ញាធរចាប់ដើមយកឈើទៅធ្វើជាក្តារមឈូសបណ្ដាបណ្ដាហើយយោងតាមការបញ្ជាពីអាដាមណេតភត្រារដ្ឋលេខាធិការនិងជាមន្ត្រីនាយដំពាកនៃក្រសួងបរិស្ថានបានឲ្យដឹងថាដោយអនុវត្តតាមអនុសាសន៍របស់សម្ដេចតេជោនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានប្រសាសន៍ថាទោះបីជាប្រទេសយើងក្រតែមិនត្រូវឲ្យប្រជាពលរដ្ឋខ្មែរយើងស្លាប់ដោយអាណោចអធមឡើយក្រសួងបរិស្ថានបានយកឈើដែលរឹបអូសបានពីការទប់ស្កាត់និងការបង្ក្រាបបទល្មើសធនធានធម្មជាតិដើម្បីផលិតក្តារមឈូសផ្ដល់ជូនអាជ្ញាធរពាក់ព័ន្ធសម្រាប់ប្រើប្រាស់តម្កល់សពជូនអ្នកជំងឺ COVID-19 ដែលបានបាត់បង់ដោយជំងឺ COVID-19 រហូតមកដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2021អ្នកជំងឺ COVID-19 ចំនួន881អ្នកដែលបានបាត់បង់ជីវិតចាប់តាំងពីព្រឹត្តិការណ៍សហគមន៍ថ្ងៃទី20កុម្ភៈបានផ្ទុះឡើងនៅប្រទេសកម្ពុជាសូមចូលរួមបញ្ចប់ការចម្លងនិងកាត់បន្ថយអត្រានៃការស្លាប់តាមរយៈអនុវត្តវិធានការ3កុំនិង3ការពារឲ្យបានខ្ជាប់ខ្ជួនបំផុតនិងគោរពតាមបទបញ្ជារបស់រាជរដ្ឋាភិបាលកម្ពុជានិងការណែនាំរបស់ក្រសួងសុខាភិបាលរូបភាពទាំងនេះគឺក្រុមមន្ត្រីបរិស្ថានខេត្តកំពតកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2021និងរូបភាពក្តារមឈូសដែលបានផលិតនៅតាមបណ្ដាមន្ទីរបរិស្ថានខេត្តផ្សេងៗទៀតដែលមានឈើបានពីបទល្មើសធនធានធម្មជាតិនិងបានការអនុញ្ញាតឲ្យប្រើប្រាស់បើខ្លាចជំងឺ COVID-19 សូមការពារខ្លួនអ្នកគ្រួសារអ្នកនិងសហគមន៍ពីការឆ្លងជំងឺ COVID-19ដោយអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការ3កុំនិង3ការពារនិងគោរពតាមបទបញ្ជាទាំងឡាយរបស់រាជរដ្ឋាភិបាលកម្ពុជានិងក្រសួងសុខាភិបាលដោយឡែករថយន្តធុនត្រាមួយគ្រឿងបានផឹកទឹកសង្ស័យលើករណីមួយនេះរថយន្តធុនត្រាមួយគ្រឿងសង្ស័យអ្នកបើកបរងងុយដេកទៅបរិយចង្កូតធ្លាក់ផ្លូវលិចមួយកំណាត់មុខបង្កការភ្ញាក់ផ្អើលកាលពីវេលាម៉ោង4:30នាទីព្រឹកនៅថ្ងៃទី11ខែកក្កដានៅក្នុងឆ្នាំ2021នេះដែលស្ថិតនៅតាមបណ្ដោយផ្លូវបេតុងលេខ105កាសង្កាត់ក្រាំងធ្នង់ខណ្ឌសន្សុខរាជធានីភ្នំពេញតាមសាស័យនៅកន្លែងកើតហេតុបានលើកឡើងថាពួកគាត់បានឃើញរថយន្តម៉ាកធុនត្រាមួយគ្រឿងបើកបរក្នុងទិសដៅពីត្បូងទៅជើងស្រាប់តែមកដល់កន្លែងកើតហេតុសង្ស័យអ្នកបើកបរងងុយដេកមួយផាំងទៅប្រេចង្កូតធ្លាក់ផ្លូវបណ្ដាលឲ្យរងរបួសខូចខាតយ៉ាងដំណំផ្នែកខាងមុខតែមិនដឹងថាមានអ្នករងរបួសឬក៏យ៉ាងណានោះទេបច្ចុប្បន្នក្រោយកើតហេតុកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់ទីតាំងកន្លែងកើតហេតុនិងស្វែងរកម្ចាស់ដើម្បីឲ្យទៅស្ទូចរថយន្តនិងធ្វើការជួសជុលដោយខ្លួនឯងចុះបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាបាទព័ត៌មានតកតងនឹងមន្ត្រីបរិស្ថានបាទបានយកដាផ្សេងផ្សេងដែលបានចាប់បានពីការបាត់ល្មើសផ្សេងផ្សេងបាទពីកម្លាំងមន្ត្រីបរិស្ថានហ្នឹងបាទហើយក៏បានយកឈើទាំងនោះបាទទៅធ្វើជាក្តារមឈូសសម្រាប់តម្កល់ផ្សពរបស់បងប្អូនប្រជាពលរដ្ឋដែលបាត់បង់ជីវិតដោយជំងឺ COVID-19 បាទក៏ដូចជាអនុវត្តតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទហើយព័ត៌មានមួយទៀតគឺតកតងនឹងរយន្តធុនត្រាមួយគ្រឿងបាទសង្ស័យតែអ្នកបើកបររវល់ដោយលោកអីផ្ដេសផ្ដាស់ឬក៏ដោយសារតែរវល់រឿងអ្វីមួយឬក៏អាចថាងងុយដេកខ្លាំងមួយផាំងហ្នឹងបាទធ្វើឲ្យរយន្តរបស់ខ្លួនបាទរេចង្កូតបាទចូលទៅទឹកប្រឡាយតែម្ដងបាទហើយក៏មិនទាន់ដឹងថារងគ្រោះយ៉ាងណានោះទេបាទហើយកម្លាំងសមត្ថកិច្ចក៏កំពុងតែធ្វើការស៊ើបអង្កេតរោគម្ចាស់ដើម្បីមកធ្វើការយករថយន្តនេះទៅបាទជួសជុលបន្តទៀតបាទអរគុណប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយចុចពាក្យថាជាវបាទ Subscribe Like និង Share ហើយជួបគ្នាជាបន្តទៀតបាទជាមួយនឹងព័ត៌មានថ្មីថ្មីបាទពី Channel Total HD បាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។